สมชื่อสมัครเพื่อประกวดบอกกู้ประหอเรียกเอาปลวกมาเพื่อประหอตกงวด80กิโลกรัมอายุ36ชั้นกับปลวกมวยแมน80ทุกประกวดมา181ดองชนะมา170ดองสมาตรดอง1จันทร์6ดองมกปีสมาคมเมจิมดลกองยุทธพลคำรัฐมนตรีสรุปกำนาคภูมิเมียงก๊อกคุมตัดหลองสรุปมดลสีมาแคบกอกกครูบังอัดกระโหลกชุดเสริมลูกโลกเซนเนกัญญาสมนายโนไบสกูลอาติเรียกไก่แช่จังกวงเตเอผู้ดอกโลกาวีเดอะแบล็กทรัมเวนบลูคาร์บัสอีส27 years old weighing 82kg with 180 cm high his fighting record 10 wins 3 losses 7 KO from Manchester England ladies and gentlemen welcome to the European Black Tiger Kickboxer Shaw ความพร้อมรู้จักในคุณภาพหล่อปึ๊ดปึ๊ดระบบสราทันใดជាស្ដែងអតិថិជនជាច្រើនបានសរសើរថាស្រាផាន់ដីពិតជាមានឱជារសសម្រាប់សុខភាពទៅឈាមជាពិសេសទៅសុខភាពប្រចាំថ្ងៃស្រាផាន់ដីមានសញ្ញាផាន់ដីពណ៌ខៀវស្អាតដែលឋានជាមួយនឹងស៊ីម៉ែននិងស៊ីម៉ង់ដំរី Protect សាប៊ូ Protect G W នៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបផងដែរថាម្ចាស់រឿងតូននេះសងផ្នែកយើងនឹងចាប់បញ្ចាំងពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2007នេះតទៅនៅរោងភាពយន្តជារឿងនៃរូបយន្តស្គីមីអាស៊ីមរៀងអដាមស្នេហ៍ត្រីនៅសាវុនមេបញ្ជាការសើបការកងឯកភាពអង្គរាជដល់កីឡាករអេភូថងអាយដាមជាចម្បានទីប្រឹក្សារាជរដ្ឋាភិបាលនិងជាសកលវិទ្យាធិការនៃសកលវិទ្យាល័យចម្បានពហុបច្ចេកវិទ្យាបាទក្រុមហ៊ុន Five Star Adidas បានឧបត្ថម្ភដល់កីឡាករអេប៊ូថងចំនួន 100,000 រៀលព្រមទាំងទឹកអប់សាប៊ូដល់ខ្លួនដល់កីឡាករវិជាជីវៈកម្ពុជាមែនចក្រភពអង់គ្លេសបាទក្រោមបាទ Sean Lomas 1-2 ញាត់ឡើងជុំ 1-2 ឆ្វេងស្ដាំអេប៊ូថងຕົកអូបាទស្ដាំសងឆ្វេងស្ដាំឆ្វេងស្ដាំទៅដល់សកលជង្គង់ជង្គង់ស្ដាំអេប៊ូថងຕົកកែងរបស់អេប៊ូថងកុំប្រហែសអីសោះកែងហោះជង្គង់ដេករបស់អេប៊ូថងបាទកុំប្រហែសបាទ Sean ទាត់ស្ដាំទាត់សងស្ដាំសងស្ដាំតាមវិញអេប៊ូថង Sean លោកមកទាត់ក្រោមទាត់ក្រោមអេប៊ូថងនៅនឹងឆ្កល់បាទអេប៊ូថងសងឆ្វេងមិនដល់ទាត់ស្ដាំមកជើងចាប់ជើងជួម Sean លោកមកនៅតែញាក់ទាត់ក្រោមស្ដាំមិនដល់អេប៊ូថងទាត់ស្ដាំសងស្ដាំមកដៃប្រហែលមិនបានទេទាត់ស្ដាំមកជើងចាប់ជើងសងស្ដាំមកដៃសងសងវិញដែរ Sean Lomas ជុកហៅរបស់អេប៊ូថងកែងរុញផ្អាប់មកនឹងខ្សែរេងបាទលោកព្រឿងសរសៃចាប់បំបែកបាទនៅមិនតាន់ធ្វើអ្វីអេប៊ូថងបានឡើយទេសម្រាប់ Sean Lomas ទាត់ក្រោមគាត់ស្ដាំមកជើងសងស្ដាំម្ដាយទៀតអេប៊ូថងអេប៊ូថងគាត់ស្ដាំសម្រាប់ជួយស្ដាំគាត់ស្ដាំក្រោមសងជួយញូចបន្តិចអេប៊ូថងជាប់លូម៉ាស់ថយផុតគាត់ស្ដាំមកជើងស្ដាំមកជើងទៀតរងជាប់ក៏មិនអីដែរកម្លាំងជើងមិនធម្មតាទេដូចឈ្មោះសង្គ្រាចូលលោកមាធាយ៉ាងមិនដែរបើលេងហ៊ានជុលគៀហើយបើឆាដំបូងម៉ាត់ល្អមែនទេចូលលោកម៉ាស់បែងកែងជើងគាត់ស្ដាំមកជើងសងស្ដាំមកដៃត្រេតបន្តិចមិនអីគាត់ស្ដាំមកជើងទៀតសងស្ដាំមកដៃទៀតអេប៊ូថងកងជើងសងស្ដាំរញគាត់ក្រោមសងស្ដាំលើពីដៃផ្ទួនអញ្ញាកណ្ដាលបំបែកគាត់ក្រោមឆ្វេងឈរលូម៉ាស់ឈរលូម៉ាស់គាត់ឆ្វេងមិនដល់អេម្ដងគាត់ស្ដាំមកជើងទៀតអើយផ្លាត់ដៃមកជើងផ្លាត់ដៃតែម្ដងបាទ
បាទអត់បញ្ហាគ្រាន់តែខ្លួនបន្តិចទេសូមឲ្យលោកគ្រូពេទ្យមើលបន្តិចសិនបាទបាទសួរបាទទៅបានទៀតទេអូខេអត់អីទេចង់ទឹកអីគាត់ក្រាមចាប់ទឹកទី1អានបានទស្សនាជាបន្តគឺទី6ទឹកទី2ស្ដាំមកជើងអុយនោះយ៉ាងម៉េចទៀតទៅហើយបាទទូនហើយបន្តែនៅស៊ូទាត់ស្ដាំមកជើងទៀតទាត់ស្ដាំមកជើងទៀតអូយដួលហួនឯងយេហូថងតែរៀងដូចឈឺដៃយ៉ាងម៉េចមិនដឹងជួយទាត់ស្ដាំសងអោបអោស្ដាំស្ដាំមកចាំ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 មកលោកម៉ាស់ចុះលោកម៉ាស់ថយបន្តិចតាត់ស្ដាំមិនត្រូវអេវូថងតាត់ក្រោមតាត់ឆ្វេងចុះលោកម៉ាស់អេវូថងតាត់ស្ដាំមួយជើងទៀតចុះលោកម៉ាស់តាត់ក្រោមអេវូថងតាត់ស្ដាំសងស្ដាំមិនដល់តាត់ក្រោមមិនឲ្យអេវូថងចូលចិត្តតាត់ក្រាំសោកស្ដាំតាត់ស្ដាំត្រូវស្ដាំម្ដាយរបស់អេវូថងតាត់ស្ដាំមកជើងទៀតអេវូថងអេវូថងចលោស្ដាំខុសជង្គង់មិនដល់របស់ស៊ុនលូម៉ាស់តាត់ក្រាំស៊ុនលូម៉ាស់អេវូថងតាត់ស្ដាំមកជើងចាប់ជើងជាប់អូរុញអេវូថងក្បួលតែម្ដងបាទអេវូថងសើចចូលលោកម៉ាត់តាត់ក្រោមអេវរងទួងដៃតាត់ស្ដាំមួយជើងអេវរងតាត់ស្ដាំមួយជើងទៀតខុសតាត់ឆ្វេងចូលលោកម៉ាត់តាត់ឆ្វេងកងក្បងជាមួយអេវរងមួយជើងអេវរងញយឆ្វេងបន្តិចទៅបាត់ស្ដាំមកជើងចាប់ជើងជាប់កែងកែងរុញអេវរងដួលបាទបាត់ស្ដាំមកជើងទៀតចាប់ជើងអត់ជាប់លើនេះបាត់ស្ដាំមកជើងទៀតចាប់ជើងជាប់ហើយទាត់សងវិញដួលអេវរងបាត់ឆ្វេងសោកឆ្វេងឈរលោកម៉ាស់បាត់ឆ្វេងមិនដាល់តាត់ស្ដាំកងខ្មងមួយតាត់ឆ្វេងតាត់ស្ដាំមកជើងទៀតខុសអេវូថងតាត់ស្ដាំសងវិញឈរលូម៉ាស់តាត់ឲ្យថយតាត់ឲ្យថយបាទតាត់ស្ដាំមកជើងទប់ជាប់អេវូថងញួយញួយបន្តិចទៀតញាក់មួយលូម៉ាស់តាត់ស្ដាំមកជើងទប់អូយយ៉ាងម៉េចទៅហើយអូយម្ដងនេះដល់ហើយបាទ4 3 4 5 6 7 8បន្តការប្រកួតឬអត់ប្រកួតជាបន្តចាំទឹកល្មមអរគុណដល់